ក្នុងឱកាសដែលពុទ្ធបរិស័ទខ្មែរយើងនៅទូទាំងប្រទេសប្រារព្ធពិធីកាន់បិណ្ឌភ្ជុំបិណ្ឌនៅតាមបណ្ដាវត្តអារាមនានាក្នុងព្រះរាជាណាចក្រកម្ពុជានោះចំណែកឯកឧត្តមសុសៃសមរដ្ឋមន្ត្រីក្រសួងរាននធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចំរុះខេត្តពោធិ៍សាត់និងលើជុំទៀវនាថ្ងៃទី6ខែកញ្ញាឆ្នាំ2020បានអញ្ជើញចូលរួមកាន់បិណ្ឌវែនទី4ជាមួយនឹងបងប្អូនសាច់ញាតិនិងពុទ្ធបរិស័ទដោយក្តីជ្រាចថ្លានៅវត្តពុទ្ធារាមហៅវត្តភូមិស្ទឹង ស្ថិតក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងដែលជាស្រុកកំណើតរបស់អាយដាមក្នុងឱកាសនោះក៏មានការចូលរួមពីអាយដាមខ ôi សុខាតំណាងរាជមណ្ឌលពោសាទលោកខ ôi រីដាអភិបាលរងនៃគណៈអភិបាលខេត្តលោកឆៃកម្បងអភិបាលស្រុកកណ្ដៀងព្រមទាំងក្រុមកាញីចំលោះឋានមួយចំនួនទៀតអាយដាមសុយសាមនិងលោកចំទៀវព្រមទាំងពុទ្ធបរិស័ទចំណុចជើងវត្តដែលមានសទ្ធាច្រេះថ្លាជំនឿជឿជាក់លើព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋបាននមយកចង្ហាន់បណ្ណាបាត មានបាយសំឡោនំចំនៃគ្រប់មុខរបបាទប្រកេនប្រសង់ដើម្បីឧទ្ទិសផលានិសងជូនដល់អស់លោកអ្នកមានគុណទាំងឡាយដែលមានមេដាបេដាជិដដូនជីតាយេតិកាទាំង7សੰដានដែលបានបាយកាយរំលីខន្ធទៅកាន់បរលោកហីនោះព្រមទាំងកាមាភិបាលយុធជនយុធនារីដែលបានពលីជីវិតក្នុងបបផហេតជាតិមិត្តភូមិសូមមកទទួលយកនៅអដ្ឋមុនញផលដែលកើតឡើងពីសធិជ្រិតថ្លាធ្វើបនទានក្នុងវែនកាន់បនទី4នៅវត្តពុទ្ធារាមហៅវត្តភូមិស្ទឹងនេះ ដោយអំណាចផលានិសងនេះសុំជួយយឹតយោងឌូវិនិច្ឆានអស់លោកអ្នកមានគុណឲ្យរួចចាក់ផុតពីទុក្ខទោសកម្មពីវិរិយទាំងឡាយទាំងពួងបានទៅសៅសុកក្នុងឋានសុគតិភពថ្មីហើយងាកក្រោយឲ្យពោសបសាធូកាដល់កូនចៅវិញមានសេចក្តីសុខសេចក្តីចម្រើនក្នុងក្រុមគ្រួសារគ្រប់គ្រគ្រប់គ្នា អាយដាំស៊ុយសាយមានប្រសាទថាពិធីបុណ្យកាន់បិណ្ឌនិងចំបិណ្ឌគឺជាពិធីបុណ្យមួយដែលមន្ត្រីរាជការនិងប្រជាពលរដ្ឋក្នុងនិងក្រៅប្រទេសប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំទៅតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាតាំងពីដូនតាមកជាឱកាសមួយបានជួបជុំឪពុកម្តាយបងប្អូនកូនចៅសាច់ញាតិនិងមិត្តភក្តិនៅស្រុកកំណើតរបស់ខ្លួន បន្តពីមានបដីមានប្រពន្ធចេញទៅប្រកបមុខរបរឬធ្វើការងារនៅឆ្ងាយពីស្រុកភូមិកន្លងមកនេះជាមួយគ្នានេះអាយ៉ដាមរដ្ឋមន្ត្រីបានប្រកាសជម្រាបជូនប្រសាងនិងពតបារិស័ទអំពីសភាពការស្រុកទេសដែលមានសកសន្តិភាពយ៉ាងពេញលិញនិងមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យក្រៅពីការដឹកនាំរបស់សម្ដេចអគ្គមហិមហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសរាជាណាចក្រកម្ពុជា។ ឯកឧត្តមស៊ុយសាមបានផ្ដាំផ្ញើដល់ពតបតរិស័តជួយអប់រំកូនចៅឲ្យខិតខំរៀនសូត្រកុំជក់គ្រឿងញៀនកុំលេងលបែងស៊ីសងបៀអប៉ោងបញ្ជលមន់និងចាក់ឆ្នោតជាដើមព្រោះទាំងអស់នេះវាមិនមានការរីកចម្រើនដល់ក្រុងក្រោសាននោះទេមានតែហិនហោចឆ្លុះប្រកែកនិងប្រើអង្គភើហឹងសាចដាក់គ្នាត្រូវខិតខំបង្កបង្កើនផលស្រូវនិងរៀបចំដីភូមិឲ្យមានសុខភណ្ឌភាពល្អមានផ្ទះសំប aign មានស្រះទឹកដាំបន្លែចិញ្ចឹមសត្វឲ្យបានច្រើន ដើម្បីទុកហូបនិងលក់បានប្រចាំណូវចិញ្ចឹមគ្រួសារក្នុងឱកាសចូលរួមវេនកันបិណ្ឌទី4នៅវត្តពុទ្ធារាមហៅវត្តភូមិស្ទឹងនោះអាយ៉ាដាំស៊ិសាមនិងលោកជុំទៀវបាននាំយកតៃយាទៀនទៅប្រគេនដល់ព្រះសង្ឃរួមមានអង្គ1បាវមានពីកេះធំស្កល់ស1បាវត្រីខ3កេះទឹកដោះគោខាប់3កេះទឹកក្រូច7កេះទឹកបរិសុទ្ធ7កេះ សាកក្រ10គីឡូក្រាមឆេប៉ៅ20គីឡូក្រាមនិងថវិកា1លានរៀលចំណែកកងកម្លាំងប្រដាប់អាវុធប្រជាការពានិងក្រមសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសរុបប្រមាណ40នាក់ម្នាក់ៗក៏ទទួលបានថវិកា30,000រៀលផងដែរ